ខ្លះខ្លះហើយបាទយ៉ាងដូចម្ដេចបាទហើយតកតងមួយការសិក្សារបស់គ្រូ ជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមគោរពជំរាបសួរដល់លោកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នានាងខ្ញុំឈ្មោះទីមរណាជាសិស្សថ្នាក់ 12A ដែលឆ្នាំនេះគឺជាឆ្នាំប្រឡងបាក់ឌុបរបស់ខ្ញុំហើយថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនដោយសាកលវិទ្យាល័យអន្តរជាតិបានចុះមកធ្វើ MOU ជាមួយនឹងវិទ្យាល័យសុកអានត្រាំខ្នាដោយលោកគ្រូអ្នកគ្រូបានចែករំលែកនូវបទពិសោធន៍និងការសិក្សាពីជំនាញការងារជាច្រើនដែលនៅក្នុងសាកលវិទ្យាល័យអន្តរជាតិដោយនៅក្នុងសាកលវិទ្យាល័យអន្តរជាតិមិនត្រឹមតែមាននៅជំនាញពេទ្យទេថែមទាំងមានជំនាញផ្សេងផ្សេងៗទៀតដែលសិស្សានុសិស្សអាចជ្រើសរើសទៅតាមចំណង់ចំណូលចិត្តរបស់ខ្លួនបានហើយការជ្រើសរើសជំនាញគឺជាទិសដៅដ៏ល្អមួយសម្រាប់អនាគតរបស់សិស្សានុសិស្សនៅពេលខាងមុខហើយនាងខ្ញុំអត់មានអីច្រើនទេប៉ុន្តែសូមអរគុណដល់លោកគ្រូដែលបានចែករំលែកនូវបទពិសោធន៍ជាច្រើនសម្រាប់ដល់សិស្សានុសិស្សក្នុងពេលបញ្ចប់ការសិក្សានាពេលខាងមុខជាចុងក្រោយនេះខ្ញុំសូមធ្វើការអរគុណដល់លោកគ្រូអ្នកគ្រូទាំងអស់នៃវិទ្យាល័យសុកអានត្រាំខ្នានិងសាកលវិទ្យាល័យអន្តរជាតិដែលបានផ្ដល់ជាបទពិសោធន៍ហើយខ្ញុំសូមជូនពរដល់លោកគ្រូអ្នកគ្រូធ្វើដំណើរទីជិតទីឆ្ងាយជួបតែសុខសុវត្ថិភាពសូមអរគុណ។